មានរឿងនាងទេសីម្នាក់ហ្នឹងចុះមកមុនកដៀតក្អមម្ដងទឹកឡើងទៅហើយមាននាងទេសីក្នុងតកុលកហបតីម្នាក់ទៀតកាន់ក្អមតទេអាឡះអាឡាំងចំណាប់ចំណែងមកចង្កិចក្អមនាងដែលឡើងទៅហ្នឹងបែកឲ្យក្អមទឹកហ្នឹងចឹងទៅគ្រាន់តែឃើញប៉ុណ្ណឹងចងេងចងាងដាក់គ្នាជេរគ្នាព្រះពុទ្ធកោសាចារដឹងថាអោនាងពីរនាក់នេះមានរឿងរ៉ាវហើយតែកាលណាប្តឹងផ្ដាល់ទៅអត់មានអ្នកណាជាសាក្សីយកអាត្មាអញធ្វើសាក្សីហើយអាត្មាអញមិនសមទៅកាន់រោងជំនុំក្តីទេលោកមានដៃចាដែលព្រះពុទ្ធធម៌លោកប្រគល់ឲ្យតាមផ្លូវស្ថាសប្រិទ្ធអីមានសពគ្រប់លោកសរសេរពាក្យនាងនឹងរឿងរបស់នាងទាសីទាំងពីរអ្នកនឹងដែលជេរគ្នានាងណាជេរមុននាងណាជេរក្រោយលោកសរសេរតាមតន់ទាំងអស់ទៀតលោកសរសេរតាមតន់ទាំងអស់លោកចាតាមប្រវត្តិហ្នឹងគឺសរសេរថាលោកសរសេរដៃពីរទៀតដៃមួយសរសេរពាក្យជេរនាងមួយដៃមួយសរសេរពាក្យជេរនាងមួយណាសរុបទៅពាក្យនាងទាំងពីរហ្នឹងដែលជេរគ្នាបាច់ណាបែកនៃមាត់កំពង់ហ្នឹងសរុបទៅ80000ម៉ាត់គាត់ណាហ្នឹងលោកសរសេរបានតន់ទាំងអស់រួចប្រមូលទុកមានរឿងមែនប្តឹងគ្នាឆ្លោះគ្នាដល់ណែចវាយរៀងខ្លួនដល់លោកសេដ្ឋីរៀងខ្លួនលោកសេដ្ឋីហ្នឹងមកឆ្លោះគ្នាទៀតទៀតជជែកគ្នាយកខុសយកត្រូវអត់អត់អត់រកខុសរកត្រូវឃើញឡើងទៅដល់ព្រះរាជាមហានាមៈព្រះរាជាហ្នឹងសាកសួរទៅតើមានអ្នកណាដឹងឮនៅពេលហ្នឹងរឿងរ៉ាវហ្នឹងបាននាងហ្នឹងថាមានប្រធេរៈមួយអង្គបានឲ្យអាមាត្យនឹងឯងមកនិមន្តព្រះពុទ្ធកោសាចារនឹងទៅព្រះពុទ្ធកោសាចារលោកថាអាត្មាជាព្រះសង្ឃឲ្យមិនទៅកាន់រោងជំនុំក្តីទេឥឡូវនេះរឿងរ៉ាវនាងពីរអ្នកហ្នឹងមានសពគ្រប់លោកប្រគល់ឲ្យទៅបានព្រះរាជាហ្នឹងលោកមើលទៅលោកវិនិច្ឆ័យតាមហ្នឹងណាកាត់ក្តីតាមហ្នឹងទៅដូចទៅព្រះរាជានឹងជ្រះថ្លានឹងព្រះពុទ្ធកោសាចារទៀតលោកថាព្រះសង្ឃនៅនឹងកោះហ្នឹងគឺមានច្រើនមែនហើយប៉ុន្តែឥឡូវហ្នឹងអត់មាននរណាមានប្រាជ្ញាស្មារតីរហ័សរវិសរវៃដោយប្រធេរៈនេះជ្រះថ្លាហ្នឹងហើយបានជាជួយទំនុកម្រងដល់ព្រះពុទ្ធខោសាចារក្នុងកិច្ចការដែលលោកនិមន្តចូលទៅកាន់អនុរាធៈហ្នឹងមានព្រះរាជាហ្នឹងទំនុកបំរុងណាចឹងទំនុកបំរុងចឹងគឺកិច្ចការរបស់ព្រះពុទ្ធខោសាចារហ្នឹងគឺអ្នកកោះលង្កាចាត់ទុកថាជាសង្គាយនាទី6ទៀតលោកធ្វើយូរលោកធ្វើដល់ទៅ1ឆ្នាំទៀតក្នុងការដែលលោកត្រូវប្រែត្រៃដីដកមកជាភាសាបាលីប្រែអត្ថកថាខ្លះហើយលោកអត្ថកថាមួយចំនួនច្រើនទៀតវិន័យប្រសូតព្រះអភិធម្មហ្នឹងគឺជាស្នាប្រហោះរបស់លោកដែលយើងមានបាលីរៀនបាលីសូត្រអីសពគ្រប់ក្នុងព្រះអត្ថកថាហ្នឹងគឺជាស្នាប្រហោះរបស់ព្រះពុទ្ធកោសាចារខ្ញុំសរសេរខ្លះៗព្រះអត្ថកថានៅក្នុងជំនួយសតិភាគ7ណា។